ខែនេះបងប្អូនគឺជាខែដែលញោមស្ដៅឆ្ងាញ់ជាងគេបងប្អូនកុំភ្លេចទិញធ្វើញ៉ាំមុននឹងចាប់ដើមធ្វើញោមស្ដៅបងប្អូននេះខ្ញុំស្រស់មីសួរសិនព្រោះនេះខ្ញុំញោមស្ដៅលាយជាមួយមីសួរឆ្ងាញ់ណាបងប្អូនណាស្ដៅខែនេះគឺឆ្ងាញ់ខ្លាំងបងប្អូនតែដល់ចូលឆ្នាំចិនលែងសូវឆ្ងាញ់ហើយព្រោះវីសបូច្រើនខ្ញុំស្រស់មីសួរហើយគឺនេះខ្ញុំមិនស្ងោរសាច់ជ្រូកចាសាច់ជ្រូកយើងត3ជាន់មិនឆ្ងាញ់ចាហើយចំហុយជាមួយប្រហុកអំពិលស្ករពាងដាក់ចូលគ្នាហើយបងប្អូនបន្ទាប់មកនេះខ្ញុំមកបេះស្ដៅជាទូទៅគឺអ្នកខ្លះគាត់ស្រស់ហើយបាត់គាត់បេះតែនេះខ្ញុំគឺបេះហើយបានសខុសគ្នាបងប្អូនឥឡូវគឺប្រហុកយើងស្ករពាងជាមួយអំពិលហ្នឹងគឺថាឆ្អិនហើយនេះខ្ញុំជ្រុំយកជាតិវាសិនណាបងប្អូនចាហើយដាក់ស្ងោរបន្តទៀតព្រោះសាច់ជ្រូកយើងអត់ទាន់ឆ្អិនទេសាច់ជ្រូកហ្នឹងបានឆ្អិនទេបងប្អូនចានេះខ្ញុំស្រង់សាច់ជ្រូកយកទៅហាន់វាជាចំណិតចាឬក៏ជ្រុងក៏បានដែរតាមការគួរហើយបន្ទាប់មកនេះខ្ញុំមកស្រោះជាមួយនឹងកាពឹសបងប្អូនកាពឹសកុំស្រោះឆ្អិនពេកគ្រាន់តែវាឲ្យក្រហមទៅគឺរួចរាល់បងប្អូនចាសាច់វានៅផ្អែមបងប្អូនកាលណាស្រោះឆ្អិនពេកសាច់វាគឺលែងផ្អែមហើយស្រោះកាពឹសកុំអាចចាក់ចោលនេះខ្ញុំស្រោះជាមួយផ្កាស្ដៅរបស់យើងចាស្រោះឲ្យតែសប់គ្រប់កន្លែងទៅចាកុំយូរពេកចាគឺរួចរាល់ហើយបងប្អូនចាតោះឥឡូវគ្រឿងផ្សំយើងបានរួចរាល់ហើយយើងមកញោមទាំងអស់គ្នាយើងចាក់ជាមួយសាច់ជ្រូកដែលហាន់ជាចំណិតចូលនេះខ្ញុំបន្ថែមជាមួយនឹងត្រីដែងអាំងបងប្អូនចាឲ្យវាមានរសជាតិកាន់តែឆ្ងាញ់បងប្អូនថែមជាមួយត្រីឆ្អើរក៏ឆ្ងាញ់ដែរហើយកំពឹសស្រស់គ្រឿងផ្សំបន្ថែមមានជាមួយនឹងខ្ទឹមសហាន់ចំណិតនិងខ្ទឹមក្រហមចាហើយអត់ភ្លេចទេជាមួយនឹងបង្គាក្រៀមបងប្អូនយកទៅបុកសិនណាចាបន្ថែមជាមួយប៊ីចេងម្សៅស៊ុបទឹកត្រីគ្រឿងផ្សំសំខាន់គឺប្រហុកអំពិលជាមួយនឹងស្ករពាងយើងដែលបានចំហុយចូលគ្នាមិញបងប្អូនចាយើងច្រោះវាយកទៅទឹកមកហើយនេះខ្ញុំបានដាក់បបួយអំពិលសាភាសិនដើម្បីយើងច្បល់ទៅយើងភ្លក់បន្តិចសិនណាក៏លោកខ្លាច់ប្រៃបងប្អូនចាបន្ទាប់មកយើងដាក់មីសួរចាច្បល់មីសួរឲ្យសព្វមួយគ្រឿងមួយសាច់បងប្អូនចាមីសួរច្បល់តិចមកវាឡើងទន់ហើយបន្ថែមជាមួយនឹងការ៉ុតតួអង្គពិសេសគឺការស្ដៅស្រស់ចារៀងតិចបងប្អូនអើយខែនេះអត់សូវមានច្រើនទេចាពេញប៉ោះហើយនឹងតសក់នេះខ្ញុំគឺសាប់យកតែក្រៅទេចាបដោអត់យកដោយសារកាលណាយកបដោគឺចេញទឹកខ្លាំងបងប្អូនធ្វើការច្បល់ឲ្យសព្វគ្រឿងឲ្យសព្វសាច់មកបងប្អូនចាតាមពិតទៅនេះខ្ញុំដាក់ទឹកប្រហុកមិញទាំងអស់ហើយបងប្អូនអើយចាព្រោះដោយសារអីដោយសារបន្លែ topping យើងច្រើនទៅចាទឹកប្រហុកមិញល្មមកន្លះកូនចានគោមហ្នឹងចាបោសព្វហើយបន្ថែមជាមួយម្ទេសតាមពិតនេះខ្ញុំដាក់ជាមួយសណ្តែកដីពាក់កណ្ដាលទៀតបងប្អូនចាមិនដឹងបាត់វីដេអូទៅណាបងប្អូនអើយចាឥឡូវខ្ញុំស្ដាយយើងបានរួចរាល់បងប្អូនអើយខ្ញុំស្រួលទឹកមាត់ទៀតតើសម្រាប់ជីនេះខ្ញុំអត់ច្បល់ចូលទេចាហើយសណ្តែកដីពាក់កណ្ដាលដាក់ថែមពីលើទៀតចាទីចុងក្រោយថែមជាមួយនឹងម្ទេសហាន់ពីលើថែមទៀតមកអូហូលាយខៀវលាយក្រហមបងប្អូនចាតោះញោមស្ដៅមីសួររួចរាល់ហើយនេះខ្ញុំក៏មិនភ្លេចញ៉ាំជាមួយនឹងវីតាមីន CSM ដើម្បីការពារធាត់និងសម្រកគីឡូបានលឿនបងប្អូនអើយខែនេះបងប្អូនបើមិនបានញ៉ាំញោមស្ដៅទេពិតជាស្ដាយក្រោយហើយខែហ្នឹងគឺជាខែដែលញោមស្ដៅឆ្ងាញ់ជាងគេបងប្អូនព្រោះស្ដៅអត់សូវមានមិនដឹងមិនទេតែចូលដល់ចូលឆ្នាំចិនណាចាចាប់ចូលឆ្នាំចិនគឺស្ដៅលែងសូវមានន័យហើយសបោពេកបងប្អូនអញ្ចឹងទៅវាធ្វើឲ្យអារម្មណ៍យើងហ្នឹងគឺលែងឃ្លានលែងឆ្ងាញ់បងប្អូនញ៉ាំទៅអត់សូវឆ្ងាញ់ដូចអាខែហ្នឹងអាខែដបងបងប្អូនអាខ្សត់ស្ដៅហ្នឹងហើយមួយម៉ាត់ណាក៏ជាតិដែរវាប៉ះត្រីដែងវាប៉ះជាមួយនឹងកាពឹសវាប៉ះជាមួយសាច់ជ្រូក3ជាន់អូហូវាប៉ះជាមួយមីសួរស្អិតតុនស្វិតបងប្អូនត្រូវជាមួយសណ្តែកដីម្ទេសយើងហ្នឹងចាដាក់ជីមួយម៉ាត់ទៀតជងុយតែម្ដងបាយបង